បាទនៅពេលនេះដែរខ្ញុំបាទនឹងសូលីក៏សូមលើកយកប្រវត្តិរបស់លោកអារីស្ទូតបាទលោកអារីស្ទូតគឺជាទស្សនវិទូជនជាតិក្រិកបុរាណបាទហើយលោកនោះបានចាប់កំណើតនៅឆ្នាំ384ហើយលោកបានស្លាប់ទៅវិញនៅឆ្នាំ322មុនគ្រិស្តសករាជបាទហើយតាមទស្សនៈរបស់លោកលោកបានយល់ឃើញថាបញ្ហានយោបាយគឺជារបស់រដ្ឋឬជារបស់សង្គមបាទតាមទស្សនៈរបស់លោកអារីស្ទូតថាមនុស្សគឺជាសត្វដែលចេះធ្វើនយោបាយពីធម្មជាតិហើយលក្ខណៈពិសេសរបស់មនុស្សមួយទៀតគឺមនុស្សចេះព្យាយាមហើយរស់នៅក្នុងសង្គមតែមួយជាមួយរដ្ឋទាំងអស់គ្នាហើយលោកអារីស្ទូតគឺជាសិស្សរបស់លោកផ្លាតូផងដែរហើយសូមបញ្ជាក់ថាលោកផ្លាតូគឺជាទស្សនវិទូក្រិកបុរាណដ៏ល្បីនៅសម័យនោះហើយបន្តមកលោកអារីស្ទូតក៏បានក្លាយជាអ្នកទស្សនវិទូដ៏ល្បីបន្ទាប់ពីលោកផ្លាតូផងដែរបាទភាពខុសគ្នារវាងលោកអារីស្ទូតនិងលោកគ្រូរបស់លោកគឺមកពីប្រភពផ្សេងគ្នាហើយលោកអារីស្ទូតមានទស្សនវិជ្ជាផ្សេងពីលោកផ្លាតូដូច្នេះធ្វើឲ្យគំនិតមហាទស្សនៈទាំងពីរគឺមានភាពលក្ខណៈខុសគ្នាបាទលោកអារីស្ទូតមានគំនិតខុសពីលោកផ្លាតូដែលជាគ្រូរបស់គាត់គឺត្រង់លោកអារីស្ទូតមានគំនិតគិតថារូបធាតុកើតមុនរីឯគំនិតកើតក្រោយចំណែកឯលោកផ្លាតូគំនិតកើតមុនរីឯរូបធាតុកើតក្រោយបាទនេះគឺជាលក្ខណៈខុសគ្នារវាងមហាទស្សនៈទាំងពីរបាទបាទចំពោះស្នាដៃសំខាន់របស់លោកអារីស្ទូតគឺមានស្នាដៃជាច្រើនដែលពាក់ព័ន្ធនឹងទស្សនៈទានតកតននឹងនយោបាយគឺដូចជាលោកផ្លាតូដែលជាគ្រូរបស់គាត់ដែរបាទប៉ុន្តែតោះត្រង់ថាគាត់មានលក្ខណៈខុសគ្នាបន្តិចជាមួយនឹងលោកផ្លាតូដែលជាគ្រូរបស់គាត់បាទនេះគឺជាពជីវៈប្រវត្តិសង្ខេបរបស់លោកអារីស្ទូតបាទនៅពេលនេះផងដែរកម្មវិធីយើងក៏បានឈានចូលមកដល់ទីបញ្ចប់ខ្ញុំបាទក៏សូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងដែលកើតមានឡើងក្នុងកម្មវិធីនេះដោយចេតនាបាទក៏សូមអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តតាំងពីដើមរហូតដល់ចប់ក្នុងកម្មវិធីនេះបាទខ្ញុំក៏សូមជូនពរឲ្យប្រិមិត្តជួបប្រទះនឹងសុខភាពល្អសំណាងល្អគ្រប់ពេលវេលាបាទនៅពេលនេះផងដែរខ្ញុំបាទក៏សូមអរគុណសូមជម្រាបលា